ក្រសួងបរិស្ថានបានបើកសិក្ខាសាលាស្តីពីនីតិវិធីនិងដំណើរការរៀបចំសហគមន៍តំបន់ការពារធម្មជាតិក្រសួងបរិស្ថាននាព្រឹកថ្ងៃទី28ខែកញ្ញានេះឯសណ្ឋាគារហ៊ីម៉ាវ៉ារីបានបើកសិក្ខាសាលាថ្នាក់ជាតិមួយស្តីអំពីនីតិវិធីនិងដំណើរការរៀបចំសហគមន៍តំបន់ការពារធម្មជាតិដែលមានការចូលរួមពីសំណាក់លោក Chen Hansen នាយកស្តីទីនៃធនាគារអភិវឌ្ឍអាស៊ីប្រចាំកម្ពុជារួមទាំងមន្ត្រីអ្នកមុខអ្នកការនៃរាជរដ្ឋាភិបាលជាច្រើនរូបទៀតក្នុងការនោះឯកឧត្តមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានបានលើកឡើងថាក្នុងក្របខ័ណ្ឌការងារគ្រប់គ្រងតំបន់ការពារធម្មជាតិនិងការអភិរក្សជីវៈចម្រុះក្រសួងបរិស្ថានមានអគ្គនាយកដ្ឋានរដ្ឋបាលការពារនិងអភិរក្សធម្មជាតិនិងអគ្គលេខាធិការដ្ឋាននៃក្រមព្រឹក្សាជាតិអភិវឌ្ឍដោយចីរភាពជាអង្គភាពទទួលបន្ទុកទាំងការងារបច្ចេកទេសនិងការងាររៀបចំគោលនយោបាយនៅក្នុងនេះអាដាមបានបញ្ជាក់ថាការងារសម្របសម្រួលនិងគ្រប់គ្រងសហគមន៍តំបន់ការពារធម្មជាតិនេះមិនត្រឹមតែជាភារកិច្ចស្នូលរបស់នាយកដ្ឋានសហគមន៍តំបន់ការពារធម្មជាតិនៃក្រសួងបរិស្ថានប៉ុណ្ណោះទេថែមទាំងជាកិច្ចការរួមមួយរបស់យើងទាំងអស់គ្នាដែលទាមទារឲ្យមានការចូលរួមសហការពីបណ្ដាក្រសួងស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់រួមទាំងសហគមន៍អង្គការមិនមែនរាជរដ្ឋាភិបាលវិស័យឯកជននិងដៃគូអភិវឌ្ឍជាមួយគ្នាអាដាមក៏បានលើកឡើងផងដែរថាដើម្បីធានាបាននូវប្រសិទ្ធភាពខ្ពស់ក្នុងការពង្រឹងសហគមន៍គឺតម្រូវឲ្យយើងរួមគ្នាបង្កើតជាយន្តការសម្របសម្រួលមួយដែលមានការចូលរួមពីគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានសម្រាប់ជំរុញការងារអភិវឌ្ឍសង្គមសម្ដៅលើកម្ពស់កម្រិតជីវភាពរស់នៅរបស់សហគមន៍ដោយបំផុសស្មារតីបងប្អូនសហគមន៍ឲ្យមានជំនឿលើបញ្ញត្តិថាសហគមន៍យើងជាក្តីសង្ឃឹមរបស់យើងគួរបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជានាពេលបច្ចុប្បន្នបានបង្កើតសហគមន៍តំបន់ការពារធម្មជាតិចំនួន129នៅទូទាំងប្រទេសដោយគ្របដណ្ដប់លើផ្ទៃដីព្រៃសរុបចំនួន180,931 ហិកតាដែលក្នុងនោះមានប្រជាពលរដ្ឋរស់នៅចំនួន3,353 គ្រួសារនិងមានចំនួនភូមិ232ភូមិក្នុងគោលបំណងជំរុញឲ្យសហគមន៍ទាំងនោះដើរតួនាទីជាខ្សែក្រវ៉ាត់ការពារតំបន់ស្នូលនិងតំបន់អភិរក្សផងនិងជំរុញការលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់បងប្អូនប្រជាសហគមន៍តំបន់ការពារធម្មជាតិតាមរយៈការផ្ដល់នូវសិទ្ធិប្រើប្រាស់និងប្រមូលផលអនុផលព្រៃឈើសិទ្ធិប្រកបមុខរបរចិញ្ចឹមជីវិតជាលក្ខណៈគ្រួសារដូចជាការដាំដំណាំកសិកម្មការចិញ្ចឹមសត្វនិងការផ្ដល់សេវាកម្មអេកូទេសចរជាដើម